ក្រទ្របមែនប៉ុន្តែកុំឲ្យក្របន់ទៅមើលហើយសម្បត្តិខាងក្រៅឯណាឲ្យមានតម្លៃដូចជាសម្បត្តិបន់នោះដែលចិត្តអាចសន្សំបានចឹងនឹងឯងទោះជាវាមិនមែនជាសិទ្ធិជាអ្នកមានទ្រព្យសម្បត្តិបណ្ណាបណ្ណីក៏មិនមែនថាសម្បត្តិមាសប្រាក់លុយកាក់នឹងចេះតែទិញសេចក្តីសុខបាននោះទេមិនមែនយកប្រាក់ទៅទិញសេចក្តីសុខបានទេរឹតតែមិនអាចសម្រេចមគ្គផលបានដោយសារប្រាក់នឹងទៅទៀតក៏ណាប៉ុន្តែសេចក្តីសុខគឺសម្រេចត្រង់ចិត្តដែលបានអប់រំតែដែលព្រមល្មមទេតើហើយអាចសម្រេចមគ្គផលបានដោយការអប់រំព្រហ្មចរិយធម៌ក្នុងចិត្តសន្តាននេះទេតើអញ្ចឹងយើងគួរតែល្មមហើយជាមួយនឹងជីវិតដែលបានមកប៉ុណ្ណឹងហើយទោះជាម្ដេចម្ដាក៏យើងរស់នៅដោយសារជីវិតរបស់យើងដែរកុំរបៀបដូចជាមើលងាយមើលថោកខ្លួនឯងដោយសារតែមិនសម្បូរទ្រព្យសម្បត្តិមិនសម្បូរទៅដោយវ័យក្នុងโลกហ្នឹងទៅជាមើលងាយជីវិតហ្នឹងដែលខ្លួនឯងបានរស់នៅមកដល់សប្តាហ៍ហ្នឹងរស់នៅដោយជីវិតខ្លួនឯងទៅតើមិនមែនរស់នៅដោយសារជីវិតអ្នកដទៃណាវារបៀបដូចថាយើងរស់មួយថ្ងៃបាន10000រៀលហើយអ្នកដតីដែលគាត់មានបាននឹងមានបុណ្យកុសលពីអតីតជាតិបានធ្វើជាមួយពុទ្ធព្រះវិជ័យកពុទ្ធអីជាដើមហ្នឹងណាបានឲ្យផលមកចឹងទៅគាត់អាចរួមមួយថ្ងៃបាន$10000ថាចឹងទៅហើយយើងបានតែ10000រៀលចឹងវាខុសគ្នាច្រើនណាស់ប្រហែលជា4000ដងគណាពី10000រៀលទៅ$10000ហ្នឹងប៉ុន្តែយើងរស់នៅដោយសារ10000ហ្នឹងទិញអង្គអស់ប្រហែល1000ទៅមហោប្រហែលអីចឹងទៅហ្នឹងឯងមិនមែនរស់នៅដោយសារ$10000របស់អ្នកដទៃនោះឯណានេះគ្រាន់តែលើកដើម្បីបញ្ជាក់ឲ្យឃើញថាដែលយើងរស់នៅសប្តាហ៍រស់ដោយសារជីវិតរបស់យើងហើយយើងបែរទៅជាមើលងាយជីវិតខ្លួនឯងកើតទុក្ខសោកសៅទៅហ្នឹងឯងដូចថាឪពុកម្ដាយយើងក្រប៉ុន្តែចិញ្ចឹមយើងឲ្យរស់បានហើយយើងទៅមើលងាយគាត់ថាក្រនឹងឯងទៅមិនមែនយើងរស់នៅដោយសារលោកសិទ្ធិចិញ្ចឹមយើងទេណាដោយសារឪពុកម្ដាយយើងហ្នឹងគាត់ក្រមិនមកតែគាត់ចិញ្ចឹមយើងរស់អាហ្នឹងក៏ជាឧទាហរណ៍មួយទៀតជាការពិតហើយជាឧទាហរណ៍ចង់មកបញ្ជាក់ថាយើងរស់នៅដោយសារជីវិតរបស់យើង